មកស្គាល់អត្តសញ្ញាណក្រុមអ្នកលេងដំបងកំបិតដាវធំដែលសមត្ថកិច្ចខាត់ខ្លួននៅរសៀលថ្ងៃទី3ខែមករាឆ្នាំ2023សមត្ថកិច្ចនគរបាលបានស្រាវជ្រាវឈានដល់ខកខ្លួនជនសង្ស័យចំនួន3នាក់ក្រោយពួកគេកាន់ដំបងកំបិតនិងដាវយ៉ាងវែងដើម្បីបង្កចំនួនជាមួយភៀកគីតំនោះម្ខាងទៀតរហូតផ្អើលពេញបណ្ដាញសង្គម Facebook សមត្ថកិច្ចនគរបាលបានឲ្យដឹងថាជនសង្ស័យទាំង3នាក់ទី1ឈ្មោះរុំលីសុកសានភេទប្រុសអាយុ21ឆ្នាំទី2ឈ្មោះរុំលីសានីភេទប្រុសអាយុ24ឆ្នាំនិងទី3ឈ្មោះម៉េងសុកភេទប្រុសអាយុ15ឆ្នាំជនសង្ស័យទាំង3នាក់ស្នាក់នៅភូមិដំណាក់ធំ1សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញក្រុមជនសង្ស័យទាំងនេះបានបង្កទំនាស់ដោយកាន់ដំបងកាំបិតដាវនៅភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យកាលពីយប់ថ្ងៃទី2ខែមករាឆ្នាំ2023ខណៈរូបភាពនៃសកម្មភាពត្រូវបានថតដោយកាមេរ៉ាសុវត្ថិភាពហើយត្រូវគេបង្ហោះផ្អើលពេញបណ្ដាញសង្គមនៅថ្ងៃទី3ខែមករាឆ្នាំ2023នេះបន្ទាប់ពីភ្ញាក់ផ្អើលបែបនេះលោកខែមដារិនអភិបាលខណ្ឌមានជ័យបានដឹកនាំកម្លាំងចុះទៅដល់ទីតាំងឆែកមើលកាមេរ៉ាសុវត្ថិភាពសួរនាំដើម្បីកំណត់មុខសញ្ញារហូតឈានដល់ខកខ្លួនជនសង្ស័យបានជាបន្តបន្ទាប់នៅរសៀលថ្ងៃទី3ខែមករាឆ្នាំ2023នេះរីឯលោកវរៈស្នេហ៍ឯកសានសុកសីហាអ្នកនាំពាក្យស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញក៏បានថ្លែងថាក្រោយឃើញការបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook លោកអូដំស្នៃស្នងការបានឲ្យកងកម្លាំងចុះធ្វើការស៊ើបអង្កេតស្រាវជ្រាវដើម្បីធ្វើការខកខ្លួនតាមនីតិវិធីទោះជាយ៉ាងណាក្តីនៅរសៀលថ្ងៃទី3ខែមករាឆ្នាំ2023សមត្ថកិច្ចមូលដ្ឋានបានស្រាវជ្រាវឈានដល់ខកខ្លួនក្រុមជនសង្ស័យខាងលើដើម្បីចាត់ការតាមនីតិវិធីហើយ